អគ្គនាយកនៃទីក្រុំយោងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានបណ្ដាញព័ត៌មាន Fresh News ទៅបាននៅថ្ងៃទី1ខែមីនាឆ្នាំ2023បានឲ្យដឹងថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាសម្រេចមិនយកពុនលឺប្រាក់ចំណូលរបស់គ្រឹះស្ថានរដ្ឋនិងឯកជននៅទូទាំងប្រទេសចាប់ពីឆ្នាំ2024ដល់ឆ្នាំ2028 សម្ដេចនាយជោហ៊ុនសែននាយរដ្ឋមន្ត្រីកម្ពុជាផ្ដល់ការអនុក្រឹត្យដល់គ្រិស្តានសិក្សារដ្ឋនិងឯកជនទូតទាំងប្រទេសឲ្យរួចផុតពីការបងពុនលើប្រាក់ចំណូលប្រាក់រំដោះពុនលើប្រាក់ចំណូលពុនអបបារមាអាចលើតម្លៃបន្ថែមនិងពុនកាតុកលើសេវាការប្រាក់និងលីបប្រភោគចាប់ពីឆ្នាំ2024រហូតដល់ដំណាច់ឆ្នាំ2028ក្នុងលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី1ខែកុម្ភៈ ឆ្នាំ2023បានគបបញ្ជាថាបើទោះបីផ្ដាល់ការអនុគ្រោះដោយករណីខាងលើប៉ុន្តែក្រសិដ្ឋានសិក្សារដ្ឋនិងឯកជនទូទាំងប្រទេសត្រូវបងពុនលើប្រាវិវត្តពុនកាត់ទុកលើការជួលទីតាំងពុនអចលនៈទ្របនិងពុនប៉តាំង លោកអនុរាជជាតិរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីដែលជាអ្នកចុះហត្ថលេខាលើលិខិតផ្ញើជូនរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីกระทรวงអប់រំយុវជននិងកីឡានិងរដ្ឋមន្ត្រីกระทรวงកាងងារនិងបណ្ដមណ្ដាវិទ្យាសាស្ត្របានបញ្ជាក់បន្ថែមថាក្នុងករណីខកខានឬយឺតយ៉ាវបំពេញកតាបកិច្ចសារពើពូននីតិឬស្ថានសិក្សាត្រូវទទួលរងនៅទូទាននីតិរូមៀនប្រាពិន័យនិងការប្រាក់តាមបទបញ្ញត្តិស្ដីពីពន្ធដារជាធរមានលើពីនេះគ្រឹះ បានសិក្សាត្រូវបំពេញកតាបកិច្ចចុះបញ្ជីពុនដានៅរដ្ឋបាលសារពើពុនក៏ត្រានឹងកាន់កាប់បញ្ជីគណនេយឲ្យបានត្រឹមត្រូវព្រមទាំងដាក់លិខិតប្រកាសពុនប្រចាំខែនិងពុនប្រចាំឆ្នាំតាមច្បាប់ជាធរមានសូមជម្រាបថាការផ្ដល់ការអនុគ្រោះរបស់សម្ដេចឯកឧត្តមហ៊ុនសែនលើករណីនេះធ្វើឡើងនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ2023តបនឹងសំណើរបស់សមាគមគ្រិស្តស្ថានឧត្តមសិក្សាក្នុងជំនួបសម្ដែងការគូសាមនិងពិភាក្សាការងារនេះ ប្រាក់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2023កន្លងទៅយោងតាមរបាយការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាកត្រឹមឆ្នាំ2022ក្រីស្ថានឧត្តមសិក្សានៅទូតាំងប្រទេសមានចំនួន130ក្នុងនោះក្រីស្ថានឧត្តមសិក្សារត់48និងឯកជន82សាលាមត្តេយ្យសិក្សានិងសាលារៀនចំណេះទូទៅទាំងសាធារណៈនិងឯកជនមានចំនួនសរុប18430កន្លែងក្នុងនោះមត្តេយ្យសិក្សាសាខា គុំ3083កន្លែងស alaryen សាធារណៈ13681កន្លែងនិងស alaryen ឯកជន1666កន្លែង